អាមេរិកធ្វើតេស្តមីស៊ីលនុយក្លេអ៊ែរបានជោគជ័យដែលអ្នកជំនាញអាងថាមីស៊ីលនេះវាអាចបាញ់ដល់ទីក្រុងមូស្គូទៀតផងកងទ័ពសហរដ្ឋអាមេរិកបើកធ្វើតេស្តដោយបាញ់មីស៊ីលនុយក្លេអ៊ែរប៉ាស៊ីហ្វិកមីស៊ីលនេះមានគោលដៅដើម្បីបង្ហាញពីអនុភាពនៃគ្រាប់មីស៊ីលល្បឿនលឿនជាងសម្លេងនុយក្លេអ៊ែរនេះសម្ដៅគម្រាមចំពោះប្រទេសរុស្ស៊ីដែលថ្មីៗនេះរុស្ស៊ីតែងតែគម្រាមបង្កសង្គ្រាមនុយក្លេអ៊ែរនៅខណៈចិនក៏តែងតែគម្រាមប៉ះពាល់ដល់អធិបតេយ្យភាពប្រទេសនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកផងដែរនេះពួកមន្ត្រីយោធាសហរដ្ឋអាមេរិកបាននិយាយថាគោលបំណងនៃការធ្វើតេស្តនេះដើម្បីបង្ហាញអំពីការត្រៀមលក្ខណៈរួចស្រេចនៅកម្លាំងទ័ពនុយក្លេអ៊ែររបស់សហរដ្ឋអាមេរិកហើយផ្ដល់ជំនឿចិត្តដល់កម្លាំងកងទ័ពនុយក្លេអ៊ែរនេះរបស់ប្រទេសអាមេរិកនេះថាវាអាចនឹងត្រៀមគ្រប់យ៉ាងប្រសិនបើមានករណីសង្គ្រាមនុយក្លេអ៊ែរផ្ទុះឡើងហើយវាកើតឡើងចំពេលដែលមានការបារម្ភថាពិភពលោកកំពុងតែឈានទៅរកការផ្ទុះសង្គ្រាមលោកលើកទី3យោងតាមបណ្ដាញផ្សាយព័ត៌មាន Daily Mail UK ចុះផ្សាយកាលពីថ្ងៃទី5មិថុនានេះបានដឹងថាការធ្វើសមយុទ្ធមីស៊ីលនុយក្លេអ៊ែរ Hypersonic នេះវាជាប្រភេទមីស៊ីលរបស់សហរដ្ឋអាមេរិក ICBM មីស៊ីលប្លង់អន្តរទ្វីបទី3របស់មហាអំណាចនេះដែលបានធ្វើតេស្តនៅម៉ោងប្រមាណជា 12:56 នាទីម៉ោងនៅលើទឹកដីនៃរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកធ្វើតេស្តបាញ់មីស៊ីលនេះនៅលើមូលដ្ឋានកងទ័ពលំហអាកាសរបស់សហរដ្ឋអាមេរិកនៅកាលីហ្វ័រញ៉ាមីស៊ីលនេះបើតាមដំណឹងមកថាគឺវាអាចរត់បានដល់ទៅជាង4000ម៉ាយឯណោះមិនតែប៉ុណ្ណោះគេបង្កើនល្បឿនវាអាចលឿនជាង15000ម៉ាយទៅទៀតល្បឿនវានេះអាច15000ម៉ាយក្នុងមួយម៉ោងក៏បានផងដែរមានន័យថាវាបាញ់ទៅទីក្រុងមូស្គូគឺប្រពេតែ20នាទីប៉ុណ្ណោះប្រសិនបើវាបាញ់ចេញពីរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកនោះការធ្វើតេស្តបាញ់មីស៊ីលនុយក្លេអ៊ែរ Hypersonic របស់សហរដ្ឋអាមេរិកដែលប្រកាសបានជោគជ័យនោះវាឆ្លើយតបគ្រប់ស្ថានភាពនៃពិភពលោកទាំងអស់គឺសហរដ្ឋអាមេរិកបានត្រៀមគ្រប់អស់ហើយប្រសិនបើមានសង្គ្រាមនុយក្លេអ៊ែរកើតឡើងគេថាមីស៊ីលនុយក្លេអ៊ែររបស់សហរដ្ឋអាមេរិកដែលធ្វើតេស្តបានជោគជ័យនៅពេលនេះវារត់ពីពេញពិភពលោកទាំងអស់ប្រហែលតែ30នាទីប៉ុណ្ណោះហើយមិននិយាយពីទីក្រុងមូស្គូនៃប្រទេសរុស្ស៊ីនោះបើវាបាញ់ចេញពីប្រទេសអាមេរិកនៅរដ្ឋកាលីហ្វ័រញ៉ាទីក្រុងមូស្គូមានចម្ងាយពីរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកប្រមាណជា5900គីឡូម៉ែត្រមានន័យថាវារត់ដល់ទីក្រុងមូស្គូយ៉ាងលឿនបំផុតតែ25នាទីប៉ុណ្ណោះហើយបើបញ្ឆេះល្បឿនវាឲ្យលឿនទៀតនោះវារត់បានតែ20នាទីប៉ុណ្ណោះដល់ទីក្រុងមូស្គូហើយចំណែកទៅទីក្រុងប៉េកាំងរវិញគេអាចរាប់ពីរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកនោះវាមាន6000ម៉ាក៏វាអាចប្រពេ30នាទីគឺដល់ទីក្រុងប៉េកាំងហើយមីស៊ីល ICBM របស់សហរដ្ឋអាមេរិកនេះកាពិតអាមេរិកធ្វើតេស្តជាច្រើនលើកមកហើយហើយចុងក្រោយអាមេរិកធ្វើតេស្តដើម្បីបង្ហាញទៅគូប្រជែងរបស់ខ្លួនគឺរុស្ស៊ីនិងចិនថា Hypersonic មីស៊ីលនុយក្លេអ៊ែរអាមេរិកមានគ្រប់គ្រាន់ក្នុងដៃរួចទៅហើយសភាវុធដែលអាចផ្ទុកគ្រាប់មីស៊ីលនុយក្លេអ៊ែរនេះគឺសហរដ្ឋអាមេរិកអាចផ្ទុកគ្រាប់មីស៊ីលនុយក្លេអ៊ែរមានទាំងផ្ទុកជាមួយនឹងនាវាមុជទឹកនាវាចម្បាំងរហូតដល់យន្តហោះចម្បាំងទៀតផងយន្តហោះចម្បាំងដែលអាចផ្ទុកក្បាលគ្រាប់នុយក្លេអ៊ែរសូម្បីតែ S16 ក៏អាចផ្ទុកក្បាលគ្រាប់នុយក្លេអ៊ែរបានផងដែរ S35 S22 ជាពិសេសគឺយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្ររបស់អាមេរិក B52 B1 B2 សតែមានលទ្ធភាពមានសមត្ថភាពក្នុងការទុកក្បាលគ្រាប់នុយក្លេអ៊ែរសហរដ្ឋអាមេរិកនិងរុស្ស៊ីមានសិទ្ធិសញ្ញាកាត់បន្ថយការសាយភាយអាវុធនុយក្លេអ៊ែរដូចដូចគ្នាប៉ុន្តែចុងក្រោយនេះរុស្ស៊ីបានសម្រេចជួចោលការអនុវត្តសិទ្ធិសញ្ញានេះព្រោះតែរុស្ស៊ីអាងថាក្រុម NATO ដែលបញ្ជូនទ័ពទៅជួយអ៊ុយក្រែននេះគឺមិនចាំបាច់ឲ្យរុស្ស៊ីបន្តការចរចាអំពីការកាត់បន្ថយការសាយភាយនុយក្លេអ៊ែរនោះទេព្រោះវាអត់មានន័យសម្រាប់ទីក្រុងមូស្គូទៀតនោះទេព្រោះតែក្រុមប្រចាំប្រទេសក្រុម NATO ជាអ្នកបំផ្លាញសន្ធិសញ្ញានេះប្រទេសដែលមានក្បាលគ្រាប់នុយក្លេអ៊ែរមាន9ប្រទេសនៅទូទាំងពិភពលោកប៉ុន្តែប្រទេសដែលមានក្បាលគ្រាប់នុយក្លេអ៊ែរច្រើនជាងគេគឺរុស្ស៊ីច្រើនជាងសហរដ្ឋអាមេរិកទៅទៀតរុស្ស៊ីមានក្បាលគ្រាប់នុយក្លេអ៊ែរដល់ទៅ76000គ្រាប់ឯណោះរុស្ស៊ីមានមីស៊ីលដែលបំពាក់ដោយក្បាលគ្រាប់នុយក្លេអ៊ែរគឺមីស៊ីលសមាត1សមាត2ដែលវាអាចរត់បានដល់ទៅ10000គីឡូម៉ែត្រឯណោះរុស្ស៊ីប្រមាណថាគ្រាប់មីស៊ីលសាតាំង1សាតាំង2សមាត1សមាត2វាអាចបំពាក់
ាក់ក្បាលគ្រាប់មួយឃ្លានៅក្នុងគ្រាប់ BC របស់វានោះដល់ទៅ10គ្រាប់បានផងដែរវាអាចបាញ់កំទេចប្រទេសណាមួយទីក្រុងណាមួយរបស់អាមេរិកក៏ដោយរបស់អង់គ្លេសក៏ដោយបារាំងក៏ដោយគឺធ្លាក់ទៅក្នុងសមុទ្រក៏បានផងដែរជាមួយនឹង BC Poseidon របស់រុស្ស៊ីគ្រាប់នុយក្លេអ៊ែរគឺមាន3ប្រភេទប្រភេទគ្រាប់ធុនស្រាលប្រភេទធុនមធ្យមនិងកម្លាំងអនុភាពខ្លាំងបំផុតគឺប៉ូសេដុននេះរុស្ស៊ីអះអាងថាខ្លួនគេមានក្បាលគ្រាប់មីស៊ីលប៉ូសេដុនច្រើនជាងសហរដ្ឋអាមេរិកទៅទៀតសហរដ្ឋអាមេរិកបានដែរប្រកាសថាខ្លួនគេមានគ្រាប់មីស៊ីលប៉ូសេដុនជាអាវុធប្រឡាយលោកដ៏កំណាច់នេះមានចំនួនប្រមាណគ្រាប់នោះទីប្រទេសដែលមានគ្រាប់នុយក្លេអ៊ែរផងដែរនេះគឺមានប្រទេសចិនគេថាមាន350គ្រាប់បារាំងមាន280គ្រាប់អង់គ្លេសមាន225គ្រាប់ប៉ាគីស្ថានមាន166គ្រាប់ឥណ្ឌាមាន156គ្រាប់អ៊ីស្រាអែលមាន90គ្រាប់និងកូរ៉េខាងជើងមាន40គ្រាប់ប៉ុន្តែសហរដ្ឋអាមេរិកបានដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរនៅលើទឹកដីនៃប្រទេសអឺរ៉ុបចំនួន5ប្រទេសរួចទៅហើយមានដូចជានៅលើទឹកដីនៃប្រទេសអាល្លឺម៉ង់ប្រទេសអ៊ីតាលីប្រទេសហូឡង់ប្រទេសបែលហ្ស៊ិកនិងប្រទេសទូគីបច្ចុប្បន្ននេះពិភពលោកចេះតែដាក់ការព្រួយបារម្ភថាប្រសិនបើរុស្ស៊ីនិងណាតូនៅតែសន្ទ្រឹងដាក់គ្នានៅតែកម្រៀងកំហែងដាក់គ្នាដោយសារតែសង្គ្រាមអ៊ុយក្រែននេះទំនងជាពំរុចទីអឺរ៉ុបអាចនឹងផ្ទុះសង្គ្រាមលោកលើកទី3ក៏ថាបានទីក្រុងមូស្គូតែងតែប្រមានពួកណាតូថាបើប្រទេសបច្ចាំប្រទេសនិងប្រទេសណាតូបញ្ជូនកងទ័ពរបស់ពួកគេចូលទៅប្រទេសអ៊ុយក្រែនវាជាការចាប់បង្ខំឲ្យរុស្ស៊ីត្រូវតែឆ្លើយតបហើយចាំមិនចង់វាយប្រហារទៅលើគោលដៅជាច្រើនរបស់ប្រទេសនោះគឺនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនហើយជាមួយគ្នានេះអ្នកនាំពាក្យវិមានក្រមឡាំងឌីមីត្រីពេសកូវបានថ្លែងដោយប្រមានថាក្រុមណាតូកំពុងតែជំរុញឲ្យរុស្ស៊ីធ្វើសង្គ្រាមផ្ទាល់ជាមួយនឹងខ្លួនហើយនៅពេលនេះព្រោះណាតូដែលអនុញ្ញាតឲ្យអ៊ុយក្រែនបាញ់មីស៊ីលបាញ់គ្រាប់កំភ្លើងរបស់ពួកណាតូចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីនោះវាមិនខុសអីណាតូចូលពាក់ព័ន្ធផ្ទាល់សង្គ្រាមនៅលើទឹកដីអ៊ុយក្រែនអ្នកនាំពាក្យវិមានក្រមឡាំងឌីមីត្រីពេសកូវប្រមានថាការត្រៀមលក្ខណៈដើម្បីសង្គ្រាមលោកលើកទី3សម្រាប់រុស្ស៊ីគឺគ្រប់គ្រាន់រួចទៅហើយនៅពេលនេះថ្មីនេះរុស្ស៊ីបានធ្វើសមយុទ្ធទ័ពនុយក្លេអ៊ែររួចទៅហើយរដ្ឋរុស្ស៊ីដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរនៅតាមព្រំដែនជាប់នឹងប្រទេសអ៊ុយក្រែនរួចទៅហើយផងដែរនៅលើទឹកដីនៃប្រទេសបេឡារុសដែលជាសម្ព័ន្ធមិត្តរបស់ទីក្រុងមូស្គូនោះប្រធានាធិបតីអាឡិចសង់លូខាឆេនកូនៃប្រទេសបេឡារុសនោះបានអនុញ្ញាតឲ្យរុស្ស៊ីដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរប្រភេទតាក់តិចប្រភេទក្បាលគ្រាប់នុយក្លេអ៊ែរធុនស្រាលនៅលើទឹកដីប្រទេសបេឡារុសរួចទៅហើយដែលនៅអឺរ៉ុបខាងកើតនេះ